យើងគិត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 ទៅថាអ្នកដតីហ្នឹងមិនឲ្យតម្លៃយើងគ្រាន់តែគិតប៉ុណ្ណឹងយើងកើតទុកបាត់ហើយភរិយាមិនឲ្យតម្លៃយើងជាប្តីហ្នឹងឯងចឹងហើយស្វាមីអត់ឲ្យតម្លៃយើងជាប្រពន្ធគ្រាន់តែប៉ុណ្ណឹងយើងត្រូវកើតទុកហ៎មុខហ្នឹងស្មើស្មើសពប់សពូនណាមិននិយាយមិនស្ដីហ្នឹងឯងមានប្រតិកម្មទៅក្នុងរឿងហ្នឹងអញ្ចឹងទៅអញ្ចឹងអាហ្នឹងត្រូវកើតទុកកើតទុកខ្លួនឯងហ្នឹងមិនមិនព្រមមិនល្មមទេដល់ទៅពេលអាកើតទុកហ្នឹងវាជាតោសៈមូលចិត្តខាងក្នុងហ្នឹងទេគឺចង់ឲ្យអ្នកដតីដឹងចង់ឲ្យអ្នកដតីលំបាកចង់ឲ្យអ្នកដតីហ្នឹងកើតទុកទៅផងដែរអាហ្នឹងគឺក្នុងគំនិតបៀតបៀនណាហ្នឹងណាវាមិនមែនបៀតបៀនដល់ទៅវាយតបអីក៏ដោយប៉ុណ្ណឹងដែលយើងគិតថាឲ្យអ្នកដតីលំបាកអ្នកដតីកើតទុកជាមួយយើងដែរនេះអាហ្នឹងគឺជាគំនិតបៀតបៀនហើយចឹងអាហ្នឹងឲ្យយើងបានយល់ឲ្យឃើញថាសេចក្តីទុកវាកើតឡើងអញ្ចឹងប៉ុន្តែដំណោះដោះស្រាយក៏ណារឿងដដែលទេអត់មានចាំបាច់កែរឿងអីទេចឹងរឿងដដែលក៏ប៉ុន្តែយើងកែផ្លូវចិត្តយើងបើអ្នកដតីមិនបានឲ្យតម្លៃយើងទេក៏វាជាការពិតនៃជីវិតវាសិតតែមានហេតុផលណាវាអត់មានអ្វីអ្វីកើតឡើងឯងឯងឬក៏យើងត្រូវបន្ទោសដាក់កំហុសទៅលើអ្នកដតីអីចឹងទេវាសិតតែមានសេចក្តីពិតសម្រាប់ជីវិតរបស់យើងវិបាកាធម្មាពួកធัวជាវិបាកណានឹងឯងមិនយើងចេះតែមានកុសលវិបាកបណិតបណិតល្អល្អទៅទេពេលខ្លះកុសលវិបាកផលបុណ្យនឹងវាធ្លាក់ចុះមកពេលខ្លះវាដូរទៅជាអកុសលវិបាកក្នុងប្រវត្តិកាលវាមានអញ្ចឹងមើលទៅបាទពឹមវិសាដល់ទៅថ្នាក់កូនប្រហារជីវិតផងធំដុំដល់ប៉ុណ្ណឹងរឿងជីវិតហ្នឹងវាអញ្ចឹងក៏ប៉ុន្តែយើងអាចដូចជាថាដំណោះដោះស្រាយរឿងដែលអ្នកដតីមិនបានឲ្យតម្លៃយើងមិនក៏យើងមិនឲ្យតម្លៃខ្លួនឯងទៅនឹងឯងដែលយើងអាចឲ្យតម្លៃខ្លួនឯងបានឲ្យយ៉ាងម៉េចគឺគុណធម៌គុណធម៌នឹងឯងតែដែលឲ្យតម្លៃនៃជីវិតរបស់យើងឃើញទេគុណធម៌ណានឹងឯងបើដូចជារឿងដែលនាំឲ្យយើងកើតទុក្ខផ្សេងផ្សេងទៀតដូចជាយើងឲ្យតម្លៃមុខមាត់អាហ្នឹងវាតេតួងនឹងកិលេសតេតួងនឹងរឿងការប្រកាន់ខ្លួនយើងដោយទិដ្ឋិដោយមានះប្រៀបផ្ទឹមគឺថាកើតទុកងាយងាយចឹងនឹងឯងបើយើងឲ្យតម្លៃនៃជីវិតត្រឹមតែមុខមាត់អីហ្នឹងណាហ្នឹងអាមុខមាត់មែនទែនហើយអាមុខមាត់កិត្តិយសនោះអាហ្នឹងឯងជាប់ជំពាក់ទៅសម្បើមណាស់នាំឲ្យយើងកើតទុកនៅពេលដែលអ្នកដតីមិនដឹងមុខមាត់យើងហ្នឹងនឹងឯងចឹងហ្នឹងយើងនិយាយប៉ុណ្ណឹងយើងស្ដាប់បានហើយហ្នឹងហើយយើងអាចស្អប់យើងអាចខឹងយើងអាចឆ្លោះយើងអាចកនុំគុំគួនទៅក៏បានដែរដែលអ្នកដតីមិនឲ្យមុខមាត់យើងមិនទុកមុខមាត់ឬក៏មិនស្គាល់មិនគោរពមិនលើកតម្កើងអីឲ្យស័កសមនឹងបំណងប្រាថ្នារបស់យើងគឺហ្នឹងវាសន្សំក្នុងចិត្តសន្តានទៅវាជាប់ជំពាក់បន្តិចម្ដងតិចម្ដងតិចម្ដងបើយើងនិយាយពីសកាយទិដ្ឋិលំបាកស្ដាប់និយាយពីមុខមាត់ហ្នឹងក៏យើងងាយស្ដាប់ហើយវាចេញពីសកាយទិដ្ឋិហ្នឹងទៅចឹងដែលប្រកម្មខណ្ឌ5ថាជាខ្លួនយើងហ្នឹងណាបានទៅទៅជាមុខយើងមាត់យើងកិត្តិយសយើងអីអីរបស់យើងមកសម្បើមទៅហ្នឹងហ្នឹងឯងចឹងដឹងតែថាកុំឲ្យធ្វើបាបកុំឲ្យសាងហេតុនៃសេចក្តីទុក្ខណាមួយបាបជាហេតុនៃសេចក្តីទុក្ខដែលមិនមែនជាទីប្រាថ្នាណាហ្នឹងហើយផលវិបាករបស់បាបវាជាអនិច្ចារម្មណ៍មិនជាទីប្រាថ្នាហើយណាមួយវាមិនចាំបាច់ត្រូវធ្វើបាបអីទៅនោះឡើយបំរើបញ្ញខណ្ឌដល់ណាទៀតមកវត្តសង្សារមកហើយហ្នឹងវាមានយើងអ្នកបានអីពីក្នុងโลกនេះវាបានតែបំរើខណ្ឌបំរើកិលេសហ្នឹងតែប៉ុណ្្នឹងទេចឹងគឺថាស្មាលាចឹងទៅហ្នឹងឯងដើម្បីនឹងឲ្យបានអស់បាបអស់សេចក្តីទុក្ខពីជីវិតរបស់យើងហ្នឹងចឹងអស់សេចក្តីសោកសៅហ្នឹងណាជាបាសកបាសិកាក៏ដោយទំនុកម្រងព្រះភិក្ខុសង្ឃទៅនៅដោយសេចក្តីស្ងប់ស្ងាត់ក្នុងចិត្តទៅតែចិត្តហ្នឹងមិនកើតទុក្ខហើយគឺជាសុខហើយ គ្មានយើងឯណាទៅទុកទៅលំបាករឿងអីទៀតទេអប់រំបញ្ញាឲ្យដឹងធัวជាបច្ចុប្បន្នមិនមែនជាទូខ្លួនយើងរឿយរឿយទៅណាទៅតាមសេចក្តីពិតដែលមិនមែនជាខ្លួនយើងដោយបរមត្តស្រាប់ហើយហ្នឹងឲ្យបានឃើញដឹងបរមត្តទៅខ្លួនយើងគ្រាន់តែបញ្ញត្តិសន្មត់គ្នាទៅប៉ុណ្ណឹងទៅនៅដោយសេចក្តីសុខស្ងប់ជីវិតហ្នឹងគឺជាសុខហើយចឹងជាបន្តិចម្ដងបន្តិចម្ដងទៅយើងកុំថាធ្វើវាមិនតាន់បានវាមិនតាន់បាន 100% 50% មែនប៉ុន្តែ2 3 2 3ចឹងទៅសំអប់រំទៅដោយសេចក្តីជាយាមនឹងឯងហេតុការអីដែលនាំឲ្យចម្រើនចំណេះដឹងចម្រើនតិបញ្ញាចម្រើនការមិនប្រកម្មចម្រើនសេចក្តីសុខស្ងប់ហ្នឹងយើងអប់រំកន្លែងហ្នឹងទៅយើងមុខចចាកលោកហ្នឹងទៅដដែលហ្នឹងនឹងឯងប្រកែប្រកម្មហួងហែងអីបានអត់ទេក្នុងលោកនេះនោះហ្នឹងឯងហើយមើលដូចជារឿងរ៉ាវព្រះមហាមោគលានអញ្ចឹងចឹងតេតងទៅនឹងរឿងមានភរិយាអីទៅវាច្បោកច្បល់ការងារនឹងហូតវែងវាន់ទៅយកពុកម្ដាយខ្លួនឯងទៅវាយសម្លាប់ហ្នឹងចឹងហ្នឹងរហូតមកជាតិដែលជាព្រះមហាមោគលានហើយហ្នឹងចឹងគៈសាវករបស់ព្រះអង្គកំពូលខាងរិទ្ធហើយហ្នឹងនៅតែទទួលអកុសលវិបាកហ្នឹងត្រូវចោលវាយកំតិចឆ្អឹងណាដោយក្របអង្គអញ្ចឹងនៅនាកាលសិលារាមនាភ្នំឥសិគិលិហ្នឹងកណាយើងចូលទៅក្រុងរាជក្រឹសពីខាងត្បូងទៅហ្នឹងនៅពីខាងឆ្វេងដៃហ្នឹងភ្នំឥសិគិលិហ្នឹងពាត់ឡើងទៅជើងទៅជួបនឹងភ្នំបណ្ឌវៈនៅពីខាងលិចភ្នំបណ្ឌវៈហ្នឹងលទ្ធិវ័នហ្នឹងហើយហើយឡើងទៅជួបវេភិរៈសត្តបណ្ឌវិហាតបោទេរាមអីចឹងទៅបានខ្លោងទ្វារខាងជើងក្រុងហ្នឹងបានឆ្វែលមកជួបវេបលៈកិច្ចកោតហោហែចុះមកហ្នឹង10ថ្ងៃមានថែមឈ្មោះភ្នំឧតីមួយទៀតចុះមកត្បូងផ្នែកខាងកើតក្រុងហ្នឹងបានឆ្វែលមកជួបឥសិគិលិហ្នឹងវិញណាហើយនៅខាងកើតខាងកើតខាងកើតហ្នឹងនំវេទិយកៈអន្តសាលកហិអីអីហើយបាសានកៈចេតីអីអីទាំងអស់ហ្នឹងចឹងជាទីគង់នៅនៃព្រះរហន្តទាំងឡាយតែនឹករលឹកដូចគុណចាស់រំលឹកពីដែនដីពុទ្ធភូមិបន្តិចចឹងទៅតែបានមុនទៅម្ដងពីរដងអីក៏នឹករលឹករឿយរឿយទៅចិត្តជ្រះថ្លាក៏ច្រើនដងកណ្ដានឹងគឺជាអារម្មណ៍ដែលនាំមកនៅសេចក្តីជ្រះថ្លាហ្នឹងតែងមានគ្រប់ព្រះអង្គគ្រប់គ្នាសម្រាប់ពុទ្ធបរិស័ទយើងនឹងហើយប៉ុណ្ណាហើយគម្រប់100ជាតិហើយដែលកើតមកជាមនុស្សហើយត្រូវគេវាយកំតិចឆ្អឹងស្លាប់ហ្នឹងណាជាតិទី100ហើយព្រះមហាមោគលានហ្នឹងអាហ្នឹងដែលរួចពីនរកមកចឹងណាព្រោះទោសអនន្តរិយកម្មវាយសម្លាប់ទាំងឪពុកទាំងម្ដាយក្នុងធម្មបតតកថាហ្នឹងរឿងប្រកាន់បញ្ញខណ្ឌហ្នឹងឃើញទេវានាំឲ្យមានបាបកម្មធ្ងន់ធ្ងរដល់តែប៉ុណ្ណឹងចឹងហើយបើមិនខឹងទេទៅវាយទៅបហាអីយ៉ាងម៉េចវាជារឿងតោសៈហ្នឹងចឹងហើយឪពុកម្ដាយហ្នឹងមិនបានដឹងថាកូនវាយសម្លាប់អីទេកូនហ្នឹងខ្លែងធ្វើជាចោរដឹកម៉ែឪទៅដល់ពាក្យដាលផ្លូវថាចុះទៅណាបន្តិចហ្នឹងស្រាប់តែខ្លែងធ្វើចោរមកហើយម៉ែឪងងឹតភ្នែកស្រែកថាកូនហើយរត់ទៅរត់ទៅកុំកុំកុំមករត់ឲ្យរួចទៅម៉ែឪចាស់ហើយស្លាប់ទៅមិនអីទេហ្នឹងឯងហើយក៏វាយម៉ែវាយឪម៉ែឪស្រែកប៉ុណ្្នឹងហើយណាហ្នឹងឯងស្រែកប៉ុណ្្នឹងប្រាប់ឲ្យកូនរត់ណាឲ្យកូនកំពុងវាយហ្នឹងណាហ្នឹងឯងបន្លំធ្វើចោលធ្វើសលេងផ្សេងអីចឹងទៅហ្នឹងរឿងទោសរបស់កាមទាំងឡាយក្នុងលោកហ្នឹងវាជាបច្ច័យមកធ្ងន់ធ្ងរអញ្ចឹងចឹងទោសៈកើតឡើងជាមួយនឹងកាមវែងវ័នហ្នឹងហ្នឹងឯង ហើយបាបកម្មធ្ងន់ធ្ងរព្រះហាមោគលានហ្នឹងគឺកម្មចូលទៅកាត់ផ្ដាច់ជីវិតិន្ទ្រីហ្នឹងហៅថាឧបឃាតកកម្មឧបឃាតកកម្មយ៉ាងវាកាត់ផ្ដាច់ជីវិតហើយវាឲ្យផលបដិសន្ធិក្នុងអបាយភូមិហ្នឹងហើយដូចជានាងចិញ្ចាមានវិការដូចជានន្តមាននុបដូចជានន្តយៈដែលប្រហាព្រះសិរីបុត្រឬក៏ដូចជាទូសីមេប្រហាព្រះវិធុរៈគសាវៈស្ដាំនៃព្រះកកុសន្ធោព្រះសម្មាសម្ពុទ្ធកកុសន្ធោព្រះគសាវៈស្ដាំព្រះវិធុរៈទៀតព្រះគសាវៈឆ្វេងព្រះសញ្ជីវៈហ្នឹងហើយសិតតែរឿងបាបកម្មចូលមកកាត់ផ្ដាច់ជីវិតទេវបុត្រអីក៏ដោយយៈមេអីក៏ដោយគឺកម្មកាត់ជីវិតភឹងភឹងហើយឲ្យបដិសន្ធិក្នុងនរកព្រឹបភ្លាមចូលមកកាត់ផ្ដាច់ជីវិតដែលជាឧបឆេតកកម្មហើយដើរតួជាជានកកម្មទៀតហ្នឹងឯងជាដើមចឹងទៅហើយទី2គ្រាន់តែចូលមកកាត់ផ្ដាច់ជីវិតិន្ទ្រីទេដូចបាបពិមពិសាអីចឹងហ្នឹងបាបកម្មមកកាត់ផ្ដាច់ជីវិតព្រះអង្គប៉ុន្តែមិនបានឲ្យផលទេបើកឱកាសឲ្យដល់មហាកុសលឲ្យផលព្រះអង្គកើតនៅក្នុងទេវលោកនឹងចឹងទៅអាហ្នឹងទី2ទី3ចូលមកកាត់ផ្ដាច់ហើយខ្លួនឯងក៏មិនបានឲ្យផលហើយក៏អត់មានកម្មដទៃឲ្យផលដែរដូចជាព្រះមហាមោគលានជាដើមនេះហ្នឹងឯងហើយក៏បរិនិព្វានទៅហ្នឹងឯងចឹងរឿងរ៉ាវហ្នឹងវាជាប់ទៅដោយបាបកម្មមកអញ្ចឹងណាកូនប្រុសស្រីយើងបានធ្វើបុណ្យជាមួយឪពុកម្ដាយថ្វាយបង្គំព្រះបូជាមនុកម្រងឲ្យពុកម្ដាយសบายចិត្តហ្នឹងគឺបុណ្យឲ្យផលរាប់ជាតិជាអនេកទៅតែហ្មងវាផ្ទុយគ្នាពីបាបគណាប៉ុន្តែដែលព្រះមហាមោគលានជាព្រះអរហន្តហើយហ្នឹងគឺជាបុគ្គលដែលដាក់ចុះនៅអាជ្ញាជាបុគ្គលដែលមិនមានចិត្តប្រទុះតបតនឹងបុគ្គលណាណាទេលោកមុនរត់មុនកិច្ចណាប្រហែលដងដែរចូលលោកមានរិទ្ធទៅចៅមកឡោមពាត់កត់ទៅក៏កិច្ចទៅតែរឿយរឿយទៅពិចារណាឃើញកម្មឲ្យផលទៅក៏ឈប់រត់ឈប់កិច្ចទៅនឹងឯងចឹងក៏ជាការមួយសម្រាប់ឲ្យពុទ្ធបរិស័ទយើងសិក្សាយល់ថាសូម្បីតែអគ្គសាវកកំពូលខាងរិទ្ធហ្នឹងកំពូលខាងរិទ្ធទៀតនៅតែរត់មិនរួចពីកម្លាំងនៃកម្មកុសលកម្មចេះខ្វះទេយើងមិនត្រូវមានរឿងរំលឹកអីចឹងទៅយើងនិយាយតែមួយរឿងក្នុងអត្ថកថាដែលតម្រូវនឹងពគាថានេះតែប៉ុណ្ណឹងទៅទេគឺធ្វើឲ្យយើងមានការយល់ច្បាស់ក្នុងធម៌ទាំងឡាយប្រព្រឹត្តទៅតាមកម្មហ្នឹងប៉ុណ្ណាមិននៅក្នុងការទៀមទាមិននៅក្នុងអំណាចអីទេទោះជាយើងមិច្ឆាទិដ្ឋិមិនជឿកម្មផលអីក៏ដោយប៉ុន្តែជីវិតយើងនេះគ្មានអំណាចអីមកហួងហែងទេបើអញ្ចឹងយើងកុំឈឺទៅយើងកុំចាស់ទៅយើងកុំស្លាប់ទៅយើងមិនចាំបាច់មានសេចក្តីទុក្ខផ្លូវកាយផ្លូវចិត្តអីទេបើវានៅក្នុងអំណាចយើងអត់សោះមើលមើលទាំងនឹងឯងមានទាំងរាគៈទោសៈមោហៈអីអញ្ចឹងយើងឯណាទៅធ្វើឲ្យខ្លួនឯងនេះជាការស្ដែងឲ្យឃើញថាវាជាបរមត្តធម៌ប្រព្រឹត្តទៅអញ្ចឹងគ្រាន់តែថាទិដ្ឋិវាចិត្តតែចាប់យកមកបោះយើងបោះយើងអញ្ចឹងទៅខ្លួនយើងអញ្ចឹងទៅប៉ុន្តែសង្ខារធម៌ទាំងដែលមានបច្ច័យតតែងហើយក៏ប្រព្រឹត្តទៅតាមកម្មជាបច្ច័យណាសង្ខារធម៌ក៏បែកធ្លាយអស់ទៅសូន្យទៅទាំងអស់ហ្នឹងអត់មានហាមឃាត់បានទេអត់មានទៅតាមបញ្ជាអីណាណាទេអត់មានកើតមកឯងឯងឬក៏ណានាសោកប៉ាន់ឬក៏ណានាអង្វរកអីគឺអត់ទេអត់បច្ច័យគឺអត់កើតហ្មងកុំមកសោកកុំមកអង្វរអីនោះតែមានបច្ច័យហើយកុំមកហាមឃាត់គឺថាត្រូវតែកើតទៅតាមធម្មជាតិនឹងនឹងឯងសព្វេធម្មាអនត្តា ហើយពួកអ្នកវាយអ្នកប្រហារទាំងអស់ហ្នឹងបែកការចឹងទៅពួកចារបរោះរបស់ព្រះរាជានឹងចាប់បានប្រម៉ែប្រមូលគ្នាគ្នារាប់រយនាក់ចឹងហើយសាកសួរតើធ្វើដោយខ្លួនឯងឬក៏គេបង្កប់ថាពួកអ្នកបួសស្រាតបង្កប់ចឹងណាពួកអាចារ្យលកៈហ្នឹងដែលចំណែនរឿងលៀបសការៈហ្នឹងចឹងរឿងដល់តែមែនទែនទៅគឺដើម្បីរស់ហ្នឹងធ្លាប់សបោលៀបអីអីចឹងទៅក៏កើតទៅជាការចំណែនថាព្រះមហាមោគលាននឹងនិមន្តទៅឋាននរកក៏បានមុនទៅឋានទេវលោកក៏បានមកប្រាប់មនុស្សម្នាអីឲ្យគេជ្រះថ្លាឈប់រាប់អានពួកក្រុមខ្លួនអីនឹងអស់ចឹងទៅមករាប់អានពុទ្ធសាសនាអីចឹងទៅវាត្រូវគ្នានឹងបាបកម្មព្រះមហាមោគលានមានត្រូវឲ្យផលក្នុងជាតិចុងក្រោយហ្នឹងចឹងវាមានអ្នកជួលមកចឹងហើយយើងមើលមើលសភាពរបស់កិលេសគ្រាន់តែស្រ័យការបរិភោគលៀបសការៈធ្វើឯងជាអ្នកបួសហើយហើយនៅក្នុងអំណាចនៃកិលេសសពបើគ្រាន់តែការបរិភោគហ្នឹងត្រូវធ្វើនៅអំពើកម្មធ្ងន់ធ្ងរហើយមានដឹងបាបអីទេអត់ដឹងថាសម្រាប់ព្រះអរហន្តត្រូវអនន្តរិយកម្មអីអត់ទេដូចបងប្អូនកូនចៅអត់ដឹងនរកប្រែតអីចឹងអត់ដឹងអត់ជឿក្នុងលោកហ្នឹងគ្មាននរកអញ្ចឹងបងទៅណាហ្នឹងឯងហើយអ្នកកាន់ពុទ្ធសាសនាអីអីហ្នឹងនិយាយពីនរកប្រែតអីអីហ្នឹងជឿសុបមែនតេនអីហ្នឹងល្ងងទៅតែហ្មងហ្នឹងឯងគាត់គិតថាល្ងងជឿនរកប្រែតជឿឋានសួគ៌អីហ្នឹងចេះតែជឿហ្នឹងគឺល្ងងអញ្ចឹងទៅអាហ្នឹងគឺវាមានអញ្ចឹងបងប្អូនកូនចៅទាំងអស់ហ្នឹងដែលមិនបានយល់ដឹងអំពីអំណាចនៃកម្មជាបច្ច័យហ្នឹងអញ្ចឹងដូចជាអ្នកទាំងអស់ហ្នឹងដែលអត់ដឹងថាសម្រាប់ព្រះអរហន្តត្រូវអនន្តរិយកម្មវាអត់ដឹងវាអត់ដឹងពីព្រោះការដែលអាចដឹងអនន្តរិយកម្មអីនេះបានតើតែយើងទទួលអំពីព្រះសម្មាសម្ពុទ្ធមកទាំងទៅណាគឺព្រះពុទ្ធអង្គទ្រង់ជ្រាបសភាពនៃកម្មគាត់ណាគឺថាវាមានរុកកម្មអញ្ចឹងទៅដែលត្រូវឲ្យផលតាមលំដាប់ណានឹងឯងហ្នឹងគឺថាផ្នែកអកុសលគឺរុកកម្មនឹងឯងចឹងហើយបើថាផ្នែកកុសលខាងឈានសមាបត្តិអីដែលមិនសាបសូន្យហ្នឹងគឺត្រូវឲ្យផលហ្នឹងឯងកាមាវចរៈកុសលមានបណ្ណាបណ្ណាក៏មិនតាន់បានឲ្យអីទៅទេត្រូវឈានហ្នឹងឲ្យផលហើយត្រូវទៅកាន់ព្រហ្មលោកហ្នឹងឯងហើយបើផ្នែកខាងអកុសលកម្មវិញគឺអនន្តរិយកម្មហ្នឹងមិច្ឆនិយតមិច្ឆាទិដ្ឋិហ្នឹងចឹងទៅហ្នឹងឯងអញ្ចឹងគឺព្រះបាទជាតិសតុហ្នឹងឯងក៏នឹកអាណិតដល់ទៅព្រះអង្គថែមទៀតព្រោះស្រឡាញ់ព្រះពុទ្ធសាសនាជ្រះថ្លានឹងព្រះរាមានុភាពជ្រះថ្លានឹងព្រះអគ្គសាវកអីចឹងទៅឲ្យគេចាប់ទាំងពួកអាចារ្យលកៈហើយពួកអ្នកដៃដល់អីហ្នឹងទាំងអស់ទាំងប្រហែលជា1000នាក់អស់ឲ្យជីកដីកប់នៅនឹងខាងមុខពលានលួងកប់ត្រឹមត្រឹមចកេះរួចទៅឲ្យយកចំបើងយកស្មៅងាប់ងាប់រយលើមនុស្សទាំងអស់ហ្នឹងដុតហ្មងទៅណាវាបាបអញ្ចឹងទៅទៀតទៅណាហ្នឹងហើយបាបអ្នកដែលធ្វើរណកម្មហ្នឹងដុតរោលភ្លើងស្លាប់ទៅឲ្យយករណោះរស់កំតិចពាក់ពាក់កដាខ្លួនហ្នឹងសម្រាប់អ្នកទាំងអស់ហ្នឹងទៅសិតតែជាអ្នកទោសអនន្តរិយកម្មទាំងកណាទទួលផលដ៏ក្តៅក្រហាយក្នុងជាតិនឹងហើយហើយស្លាប់ទៅក៏តបតិដៅក្រហាយទៅក្នុងអវិជ័យនរកទៅទៀតបានព្រះរាមានុភាពព្រះអង្គទ្រង់ត្រាស់សម្ដែងដល់ភិក្ខុទាំងឡាយដែលមានអង្គពោលថាព្រះមហាមោគលាននឹងមិនគួរប្រនិព្វានចឹងសោះឲ្យចោលវាយកំតិចឆ្អឹងព្រះមហាមោគលានកំតិចឆ្អឹងពេលហ្នឹងមិនតាន់ប្រនិព្វានទេណាទៀតណាចូលឈានប្រមូលអធិធាតហ្នឹងហើយមកថ្វាយបង្គំព្រះអង្គនៅវត្តវេលវ័នណា លាព្រះអង្គបរិនិព្វានព្រះអង្គត្រាស់សួរថាបរិនិព្វាននៅទីណានៅកាលសិលានឹងឯងត្រឡប់មកនិព្វានទៅព្រះអង្គក៏ទ្រង់មកប្រទានភ្លើងបូជាសពព្រះមហាមោគលានហ្នឹងហើយបានអដ្ឋិធាតុព្រះមហាមោគលានហ្នឹងបញ្ចុះនៅម្ខាងផ្លូវក្លោងទ្វារវត្តវេលវ័នហ្នឹងម្ខាងគឺព្រះអញ្ញាកោណ្ឌញ្ញៈម្ខាងព្រះមហាមោគលានចឹងណាបញ្ចុះបច្ចេកដីនៅនាវត្តវេលវ័នហ្នឹងកណាហ្នឹងឯងហើយរឿងបច្ចេកដីនេះមានបាសកមុំសាំនៅភូមិអំពុះសូមសួរលោកគ្រូពីការកសាងចេតិយនៅក្នុងវត្តហើយមិនបានជាវដីសង្ឃហើយក៏ធ្វើរួចវេប្រគេនដល់ព្រះសង្ឃរួចសុំព្រះសង្ឃដាក់ធាតយាយតាពុកម្ដាយនឹងយ៉ាងទៀតធ្វើឲ្យមិនបានវេប្រគេនដល់សង្ឃទេតើទាំងពីរនេះមួយណាប្រសើរជាងវេដល់សង្ឃទៅល្អហើយទៅប៉ុណ្ណាហ្នឹងឯងហើយយើងគ្រាន់តែសុំដាក់ធាតមកកោតតូចតូចហ្នឹងណាទី3អីចឹងទៅហើយស្រេចតែប្រសង់ចាត់ចែងទៅហ្នឹងហើយចង់ដាក់ធាតណាណាទៀតអីក៏បានដែរនៅលើសង្ឃយើងគ្រាន់តែសុំផ្ញើប៉ុណ្ណឹងទៅយើងហ្នឹងវារួចហើយវាអត់មានជារបស់យើងអីចឹងទៅទេប៉ុណ្ណាហើយបើយើងធ្វើហើយអត់បានពេលដល់សង្ឃអាហ្នឹងវាតាកទួងនឹងតម្លៃដីសង្ឃបើយើងកសាងហ្នឹងទៅវាអស់ដីសង្ឃណាក៏ណាខ្លះក៏ធ្វើធំដុំទៅមែនទេអញ្ចឹងទៅហ្នឹងគឺតែគិតគូរតម្លៃដីសង្ឃហ្នឹងបានព្រោះមិនមែនជារបស់អង្គណាអង្គណាទេហើយយើងទៅធ្វើជារបស់តល់ខ្លួនអញ្ចឹងវាតាកទួងនឹងរបស់សង្ឃយើងធ្វើហ្នឹងអញ្ចឹងគឺត្រូវតែសងជាតម្លៃដីសង្ឃហ្នឹងអញ្ចឹងទៅក៏ណាហ្នឹងគឺយើងគិតគូរទៅយើងឃើញហើយមិនជាលំបាកអីទេគាត់មិនលំបាកយើងគិតមិនយល់អីទៅនោះឡើយប៉ុណ្ណាហ្នឹងឯងព្រោះមិនមែនជាសាធារណៈអីសម្រាប់អ្នកស្រុកអ្នកភូមិអីទូទៅទេណាវត្តអារាមដីបោះសង់ហ្នឹងគ្មានអ្នកណាចែកឲ្យអ្នកណាបានទេហ្នឹងឯងទោះជាអ្នកណាចែកអ្នកចែកហ្នឹងត្រូវអាបត្តិណាចែករបស់សង្ឃទាំងចែកគរុភ័ណ្ឌទៅណាត្រូវអាបត្តិដល់ថ្លោះទៀតហើយនៅតែជារបស់សង្ឃដដែលណាទោះជាចែកហើយក៏នៅតែរបស់សង្ឃដដែលឈ្មោះថាមិនចែកនឹងឯងនឹងឯងហើយប៉ុណ្ណឹងតកតងនឹងរឿងបច្ចេកដីដែលបញ្ចុះប្រធានព្រះអញ្ញាកោណ្ឌញ្ញៈហើយនឹងព្រះមហាមោគលាននឹងហើយព្រះរាមាភិភាព្រះអង្គសម្ដែងថាជាការសំគួរហើយបានព្រះអង្គសម្ដែងពីបាបកម្មហ្នឹងហ្នឹងឯងសម្ដែងពីបាបកម្មដែលព្រះមហាមោគលានវាយសម្លាប់ឪពុកម្ដាយបោះចោលក្នុងព្រៃហ្នឹងណាហើយការដែលពួកចោលមកគប់កវែងដំឆ្អឹងព្រះមហាមោគលានហើយចាប់សាកសពបោះទៅក្នុងទីកពតព្រៃនៅក្បែរនឹងដូចគ្នាដែរទៅដូចដែលកាលធ្វើជាមួយម៉ែឪអញ្ចឹងកម្មហ្នឹងវាមករៀបចំសពគ្រប់ដូចអើយដូចនឹងឯងចឹងហើយមើលមើលមានខ្លាចរិទ្ធអំណាចអគ្គសាវកអីទេចឹងនៅក្បែរព្រះរាមាភិភានឹងទៀតផងហើយព្រះអង្គក៏ទ្រង់សម្ដែងអំពីពួកអ្នកដៃដល់ទាំងអស់ហ្នឹងពួកអ្នកស៊ីឈ្នួលហ្នឹងចឹងព្រោះពួកចែលហ្នឹងបានសុំលុយសុំកាក់អំពីអ្នកឧបថាអីអីហ្នឹងបានជួលពួកចៅហ្នឹងហើយពួកចៅហ្នឹងវាបែកការដោយសារស៊ីផឹកសវឹងអីអីឆ្លោះតោះតេងគ្នាទៅវាបែកការទៅអញ្ចឹងវាបាបកម្មធ្ងន់ដល់អនន្តរិយកម្មហ្នឹងព្រោះប្រហាព្រះអរហន្តហ្នឹងហើយព្រះអង្គទ្រង់ប្រកាសសម្ដែងពីការដែលប្រហាចំពោះព្រះអរហន្តហ្នឹងរលាស់គាថាព្រះអង្គទ្រង់ត្រាស់ថាយោតន្តដេនអ្នកអបតថេសុណាយោតន្តដេនអ្នកអតុថេសុអ បតុទ្ធេសទុសតិយ៉ាហ្នឹងឯងយោតន្តដេនៈអតុតយោតន្តដេនៈអតុទ្ធេសអបតុទ្ធេសទុសតិហ្នឹងឯងអតន្តដេសណាយោតន្តដេនៈអតន្តដេសហ្នឹង8ម៉ាត់យោតន្តដេនៈអតន្តដេសអបតុទ្ធេសទុសតិហ្នឹងគឺបុគ្គលណាដែលប្រទុះចំពោះបុគ្គលដែលមិនប្រទុះណាអបតុទ្ធេសទុសតិហ្នឹងគឺប្រទុះចំពោះបុគ្គលដែលមិនប្រទុះហើយយោតន្តដេនៈអតន្តដេសហ្នឹងគឺប្រទុះដោយដំបងដោយតន្តដេនៈហ្នឹងដោយដំបងដោយអាជ្ញាដំបងហ្នឹងចំពោះបុគ្គលដែលមិនមានដំបងមិនមានអាជ្ញាអតន្តដេសហ្នឹងគឺអត់មានកាន់ដំបងកាន់អាជ្ញាអីអីតបតអីទៅទេដូចជាព្រះមហាមោគលានអញ្ចឹងអត់មានវាយតបតអីមកទេអត់មានដំបងអត់មានអីនៅដៃអីដោយចិត្តតបតអីដោយបហបតិមិនសុខបតិអីអីទៅគឺអត់ទេហ្នឹងគឺព្រះអង្គសម្ដែងកលាស់គាថាហ្នឹងគឺបញ្ជាក់ក្នុងរឿងហ្នឹងយោតន្តដេនៈអតន្តដេសអបតុទ្ធេសទុសតិហើយបានព្រះអង្គប្រកាសអំពីទោស10យ៉ាងទាំងដែលមានទោសចំពោះអ្នកដែលប្រទុះចំពោះបុគ្គលដែលមិនប្រទុះហ្នឹងណាមានទោស10យ៉ាងទាំងណាទស្សនៈមញ្ញតរੰឋានំហើយទោស10យ៉ាងហ្នឹងឲ្យផលយ៉ាងតន់ហន់ក្នុងបច្ចុប្បន្នទៀតទាំងខិតបមេវៈនិកចតិហ្នឹងឯងខិតបមេវៈនិកចតិហ្នឹងគឺថាឲ្យផលយ៉ាងតន់ហន់ខិតបមេវៈហ្នឹងគឺថារស់រាន់តន់ហន់ក្នុងបច្ចុប្បន្នហ្នឹងទស្សនៈមញ្ញតរੰឋានំស្ថិតនៅក្នុងឋានៈ10យ៉ាងកណាដែលឲ្យផលចំពោះបុគ្គលដែលប្រទុះចំពោះព្រះអរហន្តហ្នឹងហ្នឹងឯងដូចជាពួកអាចារ្យកៈពួកចៅអីអីទាំងអស់1000នាក់ហ្នឹងទទួលផលដែលត្រូវចាប់មកកប់ត្រឹមចកេះដុតទាំងរស់ហើយរស់ដោយរណោះដែកទៀតហ្នឹងឯងជាដើមហ្នឹងគឺក្នុង10ហ្នឹងណាមួយគឺតសនៈមញ្ញតរੰហ្នឹងហ្នឹងឯងអាហ្នឹងតសនៈអញ្ញតរੰហ្នឹងគឺថាណាមួយក្នុង10ហ្នឹងឬក៏2 3អីចឹងទៅទៅតាមហ្នឹងក្នុង10យ៉ាងហ្នឹងទី1គឺវេទនាងភរសੰដល់នៅវេទនាគឺទុក្ខវេទនាដ៏ក្រៃលែងគឺណាទី2គឺជានឹងណាជានឹងហ្នឹងគឺការវិនិច្ឆ័យទ្របទាំងគឺណាហើយទី3សរីរសៈវៈភេទនាងគឺបែកធ្លាយភេទនាងហ្នឹងបែកធ្លាយសរីរៈណាត្រូវបែកធ្លាយសរីរៈហ្នឹងត្រង់បែកដៃបែកជើងបែកខ្លួនអវយវៈអីអីចឹងទៅភេទនាងហ្នឹងចឹងទួលទុកទោសក្នុងបច្ចុប្បន្នហ្នឹងហើយទី4ហ្នឹងគឺអាពាធមានជំងឺធ្ងន់ធ្ងរទៅតែម្ដងចឹងករុកាំងវាបេអាពាធធាំងគឺធ្ងន់អាពាធកាំងហ្នឹងចឹងអាពាធកាំងវាបេករុកាំងវាបេអាពាធធាំងហ្នឹងមានអាពាធដ៏ធ្ងន់អាពាធគឺជំងឺឈឺអីមុខអីរោគអីធ្ងន់ចឹងទៅអាហ្នឹងដែលជាផលនៃការប្រទុះចំពោះបុគ្គលដែលមិនប្រទុះហ្នឹងហើយ5ហ្នឹងចិត្តខេបាំងវៈបាបនេបានដល់នៅចិត្តខេបៈហ្នឹងគឺឈួតហ្មងចឹងណាវិកលចរិតឈួតទៅតែហ្មងឡប់ទៅតែហ្មងហ្នឹងហើយកលកចិត្តទៅតែហ្មងចិត្តខេបាំងវៈបាបនេហ្នឹងចឹងបាបនេហ្នឹងគឺថាបានដល់នៅភាពក្រឡកចិត្តឈួតទៅហ្នឹងហើយ5មុខហើយណាហើយបានទី6ហ្នឹងគឺ រាជតោវាឧបសគ្គំមានឧបសគ្គដោយព្រះរាជាឧបសគ្គហ្នឹងគឺរាជាដកហូតតំណែងក្តីឬក៏រឹបអូសទ្រព្យសម្បត្តិក្តីទម្លាក់បុណ្យស័ក្តិក្តីអីអីចឹងទៅណាអាហ្នឹងគឺរាជតោវាឧបសគ្គំទី6នោះហើយដល់ទៅទី7គឺអភខានំវទេរុណੰចឹងណាអភខានំគឺទទួលការចោតប្រកាន់មូលបង្កាច់ទៅតែហ្មងចឹងទេរុណੰទៅរុនក្រៃលែងណាដែលខ្លួនឯងអត់បានធ្វើអីអត់បានដឹងអីអីផងស្រាប់តែត្រូវគេចោតគេប្រកាន់គេមូលបង្កាច់ទៅចឹងតែហ្មងទៅណាហ្នឹងឯងអាហ្នឹងគឺក៏វាជារឿងអកុសលវិបាកហ្នឹងទៅហ្មងដោយសារប្រទុះនិងបកុលដែលមិនប្រទុះហ្នឹងអបតុទ្ធេសទុសតិគេថាប្រទុះនិងបកុលដែលអត់ប្រទុះហ្នឹងដោយពួកចៅអីទាំងអស់ពួកនិក្រនពួកអាចារ្យអីហ្នឹងដែលប្រទុះចំពោះព្រះមហាមោគលានក្នុងជាតិហ្នឹងពិតមែនតែអកុសលវិបាករបស់លោកប៉ុន្តែបាបកម្មរបស់អ្នកទាំងអស់ហ្នឹងគឺថាឈ្មោះថាប្រទុះចំពោះបុគ្គលដែលមិនប្រទុះដោយរឿងមួយចំណែនលៀបសការៈហើយក៏ចោតប្រកាន់ព្រះមហាមោគលាននៅក្នុងរឿងដែលញ៉ាំងពុទ្ធបរិស័ទឲ្យជ្រះថ្លាក្នុងសាសនាទៅនឹងហើយពួកចៅហ្នឹងស៊ីឈ្នួលមានដឹងបាបកម្មធ្ងន់ធ្ងរអីទៅឯណាមើលមើលហើយយកប្រាក់មកស៊ីផឹកអីហ្នឹងណាទៅប្រព្រឹត្តអនន្តរិយកម្មដោយការអត់ដឹងណាចឹងរឿងអត់ដឹងហ្នឹងមើលមើលយើងគួរឲ្យសង្វេគចាស់អត់ដឹងទោសអនន្តរិយកម្មក្នុងអរហន្តឃាតនោះអត់ដឹងណាហ្នឹងឯងអញ្ចឹងគឺវាត្រូវមានផលមកជាការចោតប្រកាន់ហ្នឹងអភខានំវទេរុណੰចឹងហើយហ្នឹងទី7ហើយទី8គឺបរិក្ខយ៉ាងវៈញាតតៃណាំងគឺសាបសូន្យញាតគឺណាដែលត្រូវទីពឹងញាតអីអីហ្នឹងគឺត្រូវបាត់បង់ញាតអស់វិនាសញាតអស់ហ្នឹងគឺជាផលនៃការប្រទុះចំពោះបុគ្គលដែលមិនប្រទុះហ្នឹងហើយទី9ភោគានាងវៈបភាំងគុណੰគឺបែកធ្លាយបាត់បង់នៅទ្រព្យសម្បត្តិអាហ្នឹងវាដោយឡែកអំពីជាតិហ្នឹងជាតិនឹងទី2ទី2ដែលព្រះអង្គសម្ដែងវេទនាងផរសាំងជាតិនឹងជាតិនឹងហ្នឹងគឺវិនាសទ្រព្យសម្បត្តិដល់មកនេះភោគានាងវៈបភាំងគុណੰហ្នឹងមានរបស់វាត្រូវពុកផុយណាដូចជាស្រូវអីអីហ្នឹងស្រាប់តែពុកផុយខូចអស់អញ្ចឹងទៅហើយអំពួតក៏អាវអីឬក៏ប្រាក់អីអីហ្នឹងស្រាប់តែវាទៅជាដុំថ្មទៅជាដុំធ្យូងអាប្រាក់សុតមាសសុតអីអីហ្នឹងទេវាទៅជាអញ្ចឹងបានទៅណាអាហ្នឹងវាចូលនៅក្នុងភោគានាងវៈបភាំងគុណងហើយទី9ហ្នឹងហើយដល់ទី10ព្រះអង្គសម្ដែងកលាស់គាថាទី10ហ្នឹងអថវសៈអគារានិអគិដហតិបាវកោគឺផ្ទះណាផ្ទះអាគារហ្នឹងណាអថវសៈអគារានិហ្នឹងគឺមានផ្ទះនឹងឯងអគិភ្លើងដហតិឆេះណាដហតិហើយថែមបាវកោមួយទៀតអាហ្នឹងក៏វាឆេះតិចទីចឹងទៅនៅផ្ទះហ្នឹងអាហ្នឹងគឺថាភ្លើងព្រៃរៀលមកឆេះចឹងទៅឬក៏ផ្ដើមឆេះផ្ទះខ្លួនឯងហ្នឹងចឹងទៅរៀលទៅឆេះផ្ទះគេអីអីចឹងទៅទៀតទៅអាហ្នឹងជាគម្រប់10ដែលព្រះអង្គត្រាស់ថាខិតបមេវៈនិកចតិនេះត្រូវឃើញច្បាស់តនហន់ក្នុងបច្ចុប្បន្នហ្នឹងហើយព្រះអង្គបន្ថែមមួយទៀតគឺចាកលោកនឹងទៅចឹងកាយសៈភេទាទុបញ្ញោនិរិយ៉ាងសោឧបបច្ចតិបែកធ្លាយរាងកាយនឹងទៅគឺបុគ្គលនោះឯងចូលទៅកើតក្នុងនរក